សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel បបញ្ញូបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃមើលឡើងរំភើបតាមតនិចប្រុសកណ្ដាលចែកដាណារំភើបស្ទើរហោះដោយសារតែម៉ាក់ម៉ាក់ទិញកាដូមួយនេះមកសប្រៃដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងថ្ងៃខួបកំណើតរបស់ តនិចដែលជាកូនប្រុសកណ្ដាលរបស់ចែកដាណាដែលមានការរៀបចំកម្មវិធីខួបកំណើតឲ្យយ៉ាងសប្បាយប៉ុណ្ណានោះសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយដើម្បីទទួលបានព័ត៌មានមួយនេះពីឆាណែលបបញ្ញូពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរមិនតិចអ្នកទេពុតជាស្គាល់ច្បាស់ជាជាមិនខានលោកស្រីត្រីដាណានោះដែលជាម្ចាស់ហាងគ្រឿងពេជ្រធរថែមទាំងម្ចាស់មុខចំនួនជាច្រើនទៀត ដែលកំពុងតែទទួលបានការគ្រប់គ្រងនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួនក្រៅពីមុខចំនួនចែកដាណាក៏ជាមនុស្សចិត្តធម៌ម្នាក់ដែលតែងតែឧបត្ថម្ភអ្នកខ្វះខាតនិងអ្នកត្រូវការចាំបាច់មិនដែលដាច់ឡើយនេះកើតចេញពីសេចក្តីស្រឡាញ់និងអាណិតពិតៗមិនមែនជាការសម្ដែងនោះឡើយបច្ចុប្បន្នលោកស្រីកំពុងតែសាងក្តីសុខនៅក្នុងគ្រួសារដ៏តូចរបស់ខ្លួនជាមួយនឹងកូនកូនជាទីស្រឡាញ់ទាំង3នាក់ហើយពេលនេះជាថ្
ដោយកូនស្រីអ្នកនាងបានបង្ហាញរូបថតប៉ុន្មានសន្លឹងថតជុំជាមួយនឹងកូនកូនរួចប្រាប់ថាថ្ងៃពិសេសរបស់កូនកូនកំរាប់មានពេលជុំពួកគាត់ខ្លាំងណាស់ហើយថ្ងៃនេះតូនិចបានសុំម៉ាក់រឿងមួយស្ដាប់ចប់ហើយពិតជារំជួលចិត្តនិងស្រក់ទឹកភ្នែកតាមដោយនិយាយត្រង់ៗថាកូនចង់ឲ្យម៉ាក់សប្បាយចង់ឲ្យម៉ាក់មានពេលទំនេរខ្លះអត់ចង់ បានអីផ្សេងទេរាល់ថ្ងៃស្រឡាញ់ម៉ាក់ខ្លាំងកូនអត់ចង់ឲ្យម៉ាក់ធុញថប់ក្នុងកម្មវិធីខួបកំណត់ដល់តូចមួយនេះក៏ចាប់ផ្ដើមឡើងក្នុងកម្មវិធីនេះគឺពិតជាមានភាពសប្បាយរីករាយខ្លាំងណាស់អ្នកនាងត្រីដាណាក៏បានទម្លាយពាក្យប៉ុន្មានម៉ាត់ចេញថាកម្មវិធីបែបសាមញ្ញសាមញ្ញតែមានក្តីសុខកូនខ្ញុំរីករាយខ្លាំងណាស់កូនខ្ញុំនៅតែប្រើពាក្យដដែលថា ចាំរវាងកាដូនិងនៅចិត្តម៉ាក់គាត់សោកចិត្តយកម៉ាក់អ្វីដែលម៉ាក់តស៊ូនិងខំរាល់ថ្ងៃនេះដើម្បីកូនកូននិងចង់ឃើញកូនកូនសុបាយមែនទែនតែម៉ាក់ម៉ាក់ក៏សុំកូនចំពោះពេលវេលាផងដែរតើកូនប្រុសមិនចង់បានអ្វីក៏ដោយតែទឹកចិត្តជាម្ដាយចេដាណាក៏បានយកកាដូដ៏មានតម្លៃមកសប្រាយកូនប្រុសជាទីស្រឡាញ់របស់ខ្លួនស្រាប់តែមើលឃើញគឺពិតជាចា រំភើបខ្លាំងណាស់គឺកុំព្យូទ័រ MacBook ដល់ទំនើបនិងមានតម្លៃថ្លៃមួយគ្រឿងដល់ថ្នាក់ម្ចាស់ខួបរំភើបស្ទើរហោះទៅហើយចា៎ដូច្នេះតបတ်ព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរំភើបនិងកម្មវិធីខួបកំណត់របស់កូនស្រីចេដាណាគឺមានតែប៉ុណ្ណឹងឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា